ឡើងកម្ដៅទៀតហើយប្រិមិត្តលោកស្រីត្រីដាណាជាមួយនឹងអ្នកនាងអ៊ុនធីតាបានចេញវីដេអូនិយាយឌឺដងផ្លែផ្កាដាក់គ្នាបាទប្រិមិត្តរឿងរ៉ាវដំបូងគឺផ្ដើមចេញពីលោកស្រីត្រីដាណាបានបង្ហោះសារក៏ដូចជាចេញនៅវីដេអូដោយលោកស្រីបានshareនៅ account របស់លោកស្រីដែលបានសរសេរ caption ថាផ្ញើសារទៅតំណាងតូចៗហើយលោកស្រីក៏shareចូលនៅ page ធំហើយសរសេរបន្ថែមថាសូមតំណាងតូចៗដែលមេក្រុមទុកចោលសូមតាក់ទងមកខ្ញុំមកណាដោយសារមួយរយៈតំណាងតាក់ទងមកខ្ញុំច្រើនណាស់ហើយលើពីនេះទៀតនោះនៅក្នុងវីដេអូឃ្លីបលោកស្រីត្រីដាណាបាននិយាយថាវីដេអូនេះសូមផ្ញើសារទៅកាន់តំណាងដែលគាត់មានមេក្រុមហើយមេក្រុមនោះឈប់លក់លោកស្រីថាតាក់ទងទៅនឹងរឿងនេះលោកស្រីធ្លាប់បាននិយាយកន្លងមកហើយថាជាមួយនឹងតំណាងឬក៏មេក្រុមដែលបានរកស៊ី NNP ជាមួយនឹងលោកស្រីហើយកាលណាតែគេមានលុយមានកាក់ច្រើនគ្រាន់បើហើយគឺគេឈប់លក់ជាមួយនឹង brand របស់ NNP ហើយគឺគេទៅបើក brand ខ្លួនឯងក៏ដូចជាអ្នកខ្លះទៀតពេលដែលមានលុយមានកាក់ហើយគេទៅរកស៊ីអីផ្សេងដោយនិយាយជារួមទៅគឺនៅពេលដែលពួកគាត់រកស៊ីជាមួយនឹង NNP កើតជាលុយកាក់មាសប្រាក់បានច្រើនហើយគឺពួកគាត់ឈប់លក់ជាមួយនឹង NNP ហើយគឺពួកគាត់មានជំរើសច្រើនគឺពួកគាត់ទៅរកអីផ្សេងអញ្ចឹងហើយលោកស្រីត្រីដាណាក៏ប្រកាសថាសម្រាប់តំណាងចែកចាយតូចៗដែលមេក្រុមបោះបង់ចោលនោះសូមធ្វើការតាក់ទងមកក្រុមហ៊ុនលោកស្រីដើម្បីជួបពិភាក្សាគ្នាលោកស្រីថាសម្រាប់អ្នកណាដែលគេឈប់លក់ជារឿងផុនគេសម្រាប់យើងជាកូនក្រុមក៏ដូចជាតំណាងតូចៗយើងត្រូវតែលក់ទៅបានលុយពីព្រោះថាអ្នកដែលគេរកស៊ីជាមួយក្រុមហ៊ុន NNP មានបានហើយនោះគេមានឡានជិះគេមានលុយចាយគេដេកម៉ាស៊ីនតិចហើយនោះគេអាចនឹងឈប់ជារឿងរបស់គេប៉ុន្តែសម្រាប់យើងជាកូនក្រុមតូចៗក៏ដូចជាតំណាងតូចៗសូមតាក់ទងមកក្រុមហ៊ុនដាណាត្រីឬក៏តាក់ទងទៅកាន់តំណាងធំណាដែលពួកគាត់នៅមានសកម្មភាពក៏ដូចជាដែលពួកគាត់រកស៊ីមានបានមានលុយមានឡានហើយនោះប៉ុន្តែពួកគាត់នៅតែស្រឡាញ់ក៏ដូចជានៅតែធ្វើការជាមួយនឹង NNP សូមតាក់ទងទៅពួកគាត់ដើម្បីចូលរួមធ្វើជាមួយនឹងពួកគាត់ក៏បានដែរបាទប្រិមិត្តបន្ទាប់ពីធ្វើការបកស្រាយនៅក្នុងវីដេអូខ្លីមួយនោះហើយលោកស្រីត្រីដាណាក៏បានបន្តនៅវីដេអូថ្មីមួយទៀតដោយលោកស្រីបានដាក់ caption ថាសែតមានន័យថាខូចចិត្តហើយលើពីនេះទៀតនោះនៅក្នុងវីដេអូគេបានឃើញលោកស្រីត្រីដាណាបានកាត់យកនៅ comment មួយមកដាក់នៅក្នុងវីដេអូរបស់លោកស្រីដោយនៅក្នុង comment នោះគឺឃើញសរសេរថាខ្ញុំក៏ធ្លាប់ចូលជាតំណាងតូចខ្ញុំលក់ដាច់មានអ្នកលៀបត្រូវច្រើនខ្ញុំឆ្ងល់លក់យូរបាត់មេធំទុកខ្ញុំចោលមេធំខ្លះបានលុយច្រើនលួចទៅបង្កើត brand ខ្លួនឯងទុកឲ្យតំណាងតូចរៀនរស់គ្មានមេហើយលោកស្រីត្រីដាណាក្រោយពីឃើញ comment នោះហើយក៏ពោលថាខ្ញុំឃើញ comment នេះហើយខ្ញុំពិតជាសែតខូចចិត្តខ្លាំងមែនទែនហើយក៏មានការអាណិតទៅដល់តំណាងតូចៗខ្លាំងមែនទែនហើយលោកស្រីត្រីដាណាក៏បានតបទៅនឹងអ្នក comment នោះផងដែរថាលោកស្រីមិនទុកចោលទេសម្រាប់តំណាងក៏ដូចជាក្រុមតូចៗថាលោកស្រីត្រីដាណានឹងមិនទៅណាចោលបងប្អូនទេខ្ញុំត្រីដាណានឹងជួយបងប្អូនឲ្យចេះរកស៊ីនៅពេលដែលបងប្អូនរកស៊ីមានលុយមានឡានហើយនោះបងប្អូនដោះស្លាប់បងប្អូនអាចទៅណាក៏បានដែរហើយលោកស្រីថាយើងមិនចាំបាច់ទុច្ចចិត្តស្អិតទ្រង់អីទេតែគេមានលុយហើយគេនឹងដើរចេញពីយើងហើយលោកស្រីក៏ដឹងខ្លួនឯងមុនផងដែរថានៅពេលដែលលោកស្រីបណ្ដោះបណ្ដាលគេឲ្យចេះរកស៊ីមានបានហើយនោះពួកគាត់ទៅបើក brand ឬក៏ពួកគាត់ទៅធ្វើអ្វីមួយនោះវាគឺជារឿងធម្មជាតិគេអត់អាចនៅតែមកកន្លែងទេតែគេចេះតែគេដោះស្លាប់ហើយគឺគេទៅហើយគេទៅរកត្រនំថ្មីឬក៏គេទៅរៀនរស់ដោយខ្លួនឯងហើយប៉ុន្តែអ្វីដែលលោកស្រីត្រីដាណាតូចចិត្តនិងអន់ចិត្តនោះគឺលោកស្រីត្រីដាណាពិតជាស្រឡាញ់តំណាងក៏ដូចជាក្រុមតូចៗណាស់ពីព្រោះថាគេខ្លះគេទៅហើយទៅទាំងមិនលាមួយម៉ាត់ឬក៏ផ្ដាំផ្ញើអ្វីទាំងអស់បាទប្រិមិត្តបន្តមកទៀតគេបានឃើញនៅលើ page របស់អ្នកនាងអ៊ុនធីតាបានបង្ហោះនៅវីដេអូខ្លីផងដែរហើយក៏បានសរសេរដាក់ caption ថាហួសចិត្តចេះហាទៅរួចហើយនៅក្នុងវីដេអូអ្នកនាងអ៊ុនធីតាបាននិយាយថាវីដេអូនេះសូមផ្ញើទៅតំណាងចែកចាយមួយចំនួនតូចហើយខ្ញុំក៏បានឃើញតំណាងម្នាក់នោះ comment ថាមេក្រុមខ្លះទុកតំណាងចោលហើយរត់ទៅបង្កើត brand ខ្លួនឯងខ្ញុំមិនដឹងថាគាត់ចង់និយាយថាឲ្យអ្នកណាទេប៉ុន្តែខ្ញុំសូមរើសដាក់ខ្លួនឯងហើយក៏សូមបកស្រាយជារួមកុំប្រើពាក្យថាលួចទៅបង្កើត brand គេមិនមែនជាចោលទេគេមានសិទ្ធិបង្កើតចំណុចមួយទៀតអ្នកនាងអ៊ុនធីតាថា
សូមមើលទិន្នន័យរបស់អ្នកបន្តិចមើលមិនបាច់ចាំមើលទៅដល់ខែមុនឆ្នាំមុនអីណាទេសូមមើលតែប៉ុន្មានខែចុងក្រោយនេះមើលគឺសូមមើលទិន្នន័យដែលអ្នកកំងអីវ៉ាន់ពីមេក្រុមណាមួយនោះឬមួយក៏អ្នកកំងអីវ៉ាន់ពីខាងខ្ញុំបើកំងអីវ៉ាន់ពីខាងនាងខ្ញុំសូមមើលទិន្នន័យតើអ្នកកំងអីវ៉ាន់ពីខាងខ្ញុំប៉ុន្មានមិនបាច់និយាយដល់ខ្ទង់ម៉ឺនទេនិយាយត្រឹមតែខ្ទង់ពាន់ក៏បានដែរចង់សួរថាតើរកស៊ីមិនចង់ឲ្យគេលូតលាស់តាមមែនទេចង់ឲ្យគេនៅតែជាមួយអ្នកឬហើយត្រង់ចំណុចនេះគឺអ្នកនាងសូមបញ្ជាក់ថាអ្នកនាងចង់និយាយទៅកាន់តែតំណាងចែកចាយតែប៉ុណ្ណោះហើយចង់សួរថាអ្នកឯងចិញ្ចឹមគ្រួសារគេមែនបានជាចូលធ្វើកូនចៅគេកូនក្រុមគេហើយបែរជាចង់មកបិទសិទ្ធគេមិនចង់ឲ្យគេបង្កើត brand ខ្លួនឯងឬក៏រកអ្វីផ្សេងហើយជាពិសេសនោះអ្នកឯងប្រើពាក្យសិតតែលួចទៅបង្កើត brand សួរថាអ្នកឯងជាស្អីគេបាទប្រិមិត្តអញ្ចឹងការបកស្រាយរបស់អ្នកនាងអ៊ុនធីតាគឺហាក់ឆ្លើយតបទៅនឹងអ្វីដែលលោកស្រីត្រីដាណាបានលើកឡើងប៉ុន្តែទោះបីជាយ៉ាងណាអ្នកនាងអ៊ុនធីតាមិនបានបញ្ជាក់ថាមានអ្វីពាក់ព័ន្ធទៅនឹងការលើកឡើងរបស់លោកស្រីត្រីដាណាទេប៉ុន្តែអ្នកនាងអ៊ុនធីតាថាសូមរើសយកដាក់ខ្លួនតាក់ទងទៅនឹងករណីដែលកូនក្រុមចោទថាតំណាងក៏ដូចជាមេក្រុមទុកកូនចៅចោលហើយរត់លួចទៅបើក brand ខ្លួនឯងអញ្ចឹងដោយសារតែអ្នកនាងអ៊ុនធីតាស្ដាប់ទៅវាហាក់ដូចជាចាក់ដល់អ្នកនាងពេកទើបអ្នកនាងចេញមកធ្វើការបកស្រាយបែបនេះប៉ុន្តែទោះបីជាយ៉ាងនេះក្តីក៏មហាជនបានដឹងហើយថានៅក្នុងរយៈពេលចុងក្រោយថ្មីនេះគឺអ្នកនាងអ៊ុនធីតាជាមួយនឹងលោកស្រីត្រីដាណាគឺបានបង្ហោះសារឆ្លើយឆ្លងគ្នាក្រោយពីលោកស្រីត្រីដាណាបានដឹងថាអ្នកនាងអ៊ុនធីតាបានបើក brand ថ្មីខ្លួនឯងហើយជាពិសេសនោះអ្វីដែលលោកស្រីត្រីដាណាបានបញ្ចេញអារម្មណ៍មិនពេញចិត្តនោះគឺថាត្រង់ថាតំណាងដែលចេញទៅបើក brand ខ្លួនឯងនោះគឺមិនបានធ្វើការលាក៏ដូចជាធ្វើការផ្ដាំផ្ញើទៅនឹងលោកស្រីត្រីដាណាអ្វីសូម្បីតែមួយម៉ាត់ប៉ុន្តែតាក់ទងទៅនឹងរឿងនេះគេក៏មិនបានដឹងច្បាស់ដែរថាអ្នកនាងអ៊ុនធីតាដែលជាតំណាងឆ្នើមរបស់ក្រុមហ៊ុន NNP តែបានសម្រេចចិត្តថាចាក់ចេញទៅបើក brand ថ្មីដែលជារបស់ខ្លួនឯងនោះក៏អ្នកនាងអ៊ុនធីតាមិនបានបញ្ជាក់ក៏ដូចជារៀបរាប់ឲ្យបានច្បាស់អំពីមូលហេតុអ្វីឲ្យប្រកបប៉ុន្តែក្នុងនោះអ្នកនាងអ៊ុនធីតាក៏ធ្លាប់បានបង្ហើបខ្លះៗផងដែរតាក់ទងទៅនឹងករណីដែលអ្នកនាងអ៊ុនធីតាសម្រេចថាមកបើក brand ថ្មីខ្លួនឯងនោះគឺមានរឿងខ្លះដែលបងប្អូនក៏ដូចជាមហាជនខាងក្រៅមិនបានដឹងស៊ីជម្រៅតាក់ទងទៅនឹងរឿងរ៉ាវរបស់អ្នកនាងអ៊ុនធីតាជាមួយនឹងក្រុមហ៊ុន NNP ដែលជាក្រុមហ៊ុនរបស់លោកស្រីត្រីដាណាបាទយ៉ាងណាមិញតាក់ទងទៅនឹងការចេញវីដេអូបកស្រាយក៏ដូចជាឆ្លើយតបរបស់អ្នកនាងអ៊ុនធីតានៅពេលចុងក្រោយនេះគឺឃើញថាមានបងប្អូនប្រិយមិត្តយើងមួយចំនួនបានចូលទៅ comment លើកទឹកចិត្តក៏ដូចជាធ្វើការឯកភាពទៅនឹងអ្វីដែលអ្នកនាងអ៊ុនធីតាធ្វើការសម្រេចចិត្តនេះគឺថាជារឿងត្រឹមត្រូវមិនមានអ្វីខុសទោះទេ